បាទសូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍នៅវីដេអូថ្មីបាទខ្ញុំបានលើកពាក្យសាមញ្ញដើម្បីបង្រៀនដល់អ្នកទាំងអស់គ្នាបាទហើយអ្នកទាំងអស់គ្នាកុំភ្លេចការពារខ្លួនពីជំងឺ Covid-19 ទាំងអស់គ្នាផងដែរបាទយើងសម្រាប់នៅផ្ទះគឺអាចរៀនបន្ថែមបាទតោះឥឡូវពាក្យហើយនឹងប្រយោគខ្លីៗខ្ញុំនឹងយកមកបង្រៀនហើយនឹងពន្យល់ពាក្យនីមួយៗនៅក្នុងឃ្លាទាំងអស់នោះតោះឥឡូវយើងចាប់ផ្ដើមឃ្លាទី1បាទគេអានថា这儿没有人这儿没有人បកប្រែថាទីនេះមិនមានមនុស្សទេបាទ这儿បកប្រែថាទីនេះ没有បកថាមិនមានហើយពាក្យ人បកថាមនុស្សហើយយើងសរុបមក这儿没有人ទីនេះមិនមានមនុស្សទេបាទឬក៏គ្មានមនុស្សទេឥឡូវយើងមើលពាក្យខាងក្រោម附近的人附近的人អ្នកក្បែរនេះបាទឬក៏អ្នកម្ដុំនេះអញ្ចឹង附近បកថាក្បែរឬក៏ម្ដុំហើយពាក្យ的人ហ្នឹងមានន័យថាអ្នកបាទអ្នកនេះគឺអ្នកដែលបាទ的人គឺអ្នកដែលអញ្ចឹងពាក្យ附近នេះបកថាក្បែរនេះឬក៏ម្ដុំនេះហើយ的人មានន័យថាអ្នកដែលហ្នឹងអញ្ចឹងគឺសរុបមកគឺអ្នកក្បែរនេះអ្នកដែលនៅក្បែរនេះហ្នឹងឯងបាទឥឡូវយើងមើលពាក្យបន្តទៀតពាក្យនេះវិញអ្នកទាំងនេះឬក៏មនុស្សទាំងនេះភាសាចិន这些人បាទ这些បកថាទាំងនេះបាទទាំងនេះបាទគឺចាប់ពី2ឡើងទៅ人បកថាមនុស្សអញ្ចឹង这些人មនុស្សទាំងនេះបាទគឺមនុស្ស2អ្នកឡើងទៅហ្នឹងឥឡូវមើលឃ្លាខាងក្រោមអ្នកទាំងនេះនៅធ្វើអ្វីភាសាចិន这些人在干嘛这些人在干嘛អ្នកទាំងនេះនៅធ្វើអ្វីបាទ这些人អ្នកទាំងនេះឬក៏មនុស្សទាំងនេះចៃបកថានៅកាន់ម៉ានឹងមានន័យថាធ្វើអ្វីអញ្ចឹងសរុបមក这些人在干嘛អ្នកទាំងនេះនៅធ្វើអ្វីអូខេយើងទៅពាក្យថ្មីបន្តទៀតពាក្យនេះវិញគេអានថា每个បាទសូមអភ័យទោស每人一个ក្នុងម្នាក់មួយបាទក្នុងម្នាក់មួយឬក៏ក្នុងមនុស្សម្នាក់ហ្នឹងបាទគឺសំដៅទៅលើមនុស្សពាក្យនេះ每人ហ្នឹងមានន័យថាក្នុងម្នាក់ឬក៏ក្នុងមនុស្សម្នាក់一个នេះមានន័យថាមួយចំនួនមួយគេអត់ប្រើទៅទេណាគឺ一个បាទពាក្យបកថាមួយកនេះគឺសំដៅទៅលើចំនួនឧទាហរណ៍一个អញ្ចឹងចំនួន1បាទអញ្ចឹងយើងបកតែថាតែមួយម៉ាត់គឺបានហើយពាក្យខាងក្រោមនេះវិញ人都没有មនុស្សក៏មិនមានដែរបាទ人បកថាមនុស្ស都没有បាទតោបកប្រែថាសុទ្ធតែបាទវាសំដៅទៅលើមនុស្សច្រើនអញ្ចឹងចាប់ពី2អ្នកឡើងទៅអញ្ចឹងទៅ没有គឺបកថាមិនមានអញ្ចឹងតោ没有ហ្នឹងក៏នៅតែពាក្យថាមិនមានដដែលបាទ人都没有មនុស្សក៏មិនមានដែរអូខេសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់ឥឡូវយើងទៅមុខទៀតពាក្យនេះបាទ看到了吗ឃើញហើយឬនៅ看到បកថាមើលឃើញ了吗នេះបកថាហើយឬនៅ看到了吗ឃើញហើយឬនៅបាទពាក្យខាងក្រោមវិញ谁都可以នរណាក៏បានបាទនរណាក៏បាន谁នឹងបកថានរណាបាទតោ可以បាទពាក្យ可以នេះបកថាអាចឬក៏បានហើយពាក្យតោនេះគឺបកថាសុទ្ធតែប៉ុន្តែក្នុងពាក្យនេះអត់ប្រើពាក្យសុទ្ធតែទេគឺគេសំដៅទៅលើថាគេនិយាយថានរណាក៏បានហ្នឹងគឺសំដៅទៅលើមនុស្សច្រើនអញ្ចឹងណាបាទអញ្ចឹងដាក់តោមួយទៀតគឺសំដៅទៅលើមនុស្សច្រើនចាប់ពី2អ្នកឡើងទៅ
谁都可以 nón ná có bán đài bà nón ná có bànឥឡូវយើងរៀនពាក្យបន្ទាប់ពាក្យនេះដែរបាទ谁愿意去谁愿意去នរណាស្ម័គ្រចិត្តទៅបាទនរណាស្ម័គ្រចិត្តទៅណាមួយបាទ谁យើងដឹងហើយបកថានរណាពាក្យ愿意愿意បកថាស្ម័គ្រចិត្ត愿意ស្ម័គ្រចិត្តហើយពាក្យចុងក្រោយ去បកថាទៅ谁愿意去នរណាស្ម័គ្រចិត្តទៅ谁能做នរណាអាចធ្វើបានបាទ谁នរណានឹងបកថាអាចបាទពាក្យជក់បកថាធ្វើ谁能做នរណាអាចធ្វើបានបាទឥឡូវយើងមកមើលពាក្យនេះវិញម្ដង这种人这种人មនុស្សប្រភេទនេះបាទ这种មានន័យថាប្រភេទនេះបាទប្រភេទនេះ人បកថាមនុស្ស这种人មនុស្សប្រភេទនេះបាទយើងនិយាយពាក្យ这种ហើយចាំយើងប្រើពាក្យ人បាទ这种អីគេមួយក៏ដោយបាទបើយើងមិនសំដៅទៅលើមនុស្សយើងប្រែការកន្លែងពាក្យរហ្នឹងដាក់ពាក្យអ្វីផ្សេងដែលយើងចង់បានមកបាទយើងត្រូវចាំថាគេប្រើតម្រងហ្នឹងគឺគេប្រើពាក្យចចងមុនប្រភេទនេះឥឡូវម៉ូតូប្រភេទនេះឡានប្រភេទនេះយើងប្រើចចងឈរអញ្ចឹងមកបាទឡានប្រភេទនេះអីអញ្ចឹងទៅសំខាន់យើងប្រើពាក្យចចងមុនរួចហើយចាំយើងប្រើពាក្យអ្វីដែលយើងចង់សំដៅទៅលើហើយពាក្យខាងក្រោមកាងឆាយចៃម៉ាងកាងឆាយចៃម៉ាងអំបញ្ញមិញជាប់រវល់កាងឆាយបកថាអំបញ្ញមិញអំបញ្ញមិញចៃបកប្រែថានៅបាទឬក៏កំពុងបាទហើយពាក្យម៉ាងម៉ាងបកថារវល់អញ្ចឹងចៃម៉ាងមានន័យថាកំពុងរវល់គឺនៅរវល់ប៉ុន្តែយើងបកថាជាប់រវល់មកក៏បានដែរដូចគ្នាទេបាទចៃម៉ាងជាប់រវល់កំពុងរវល់អីហ្នឹងបាទឥឡូវយើងមើលពាក្យបន្តទៀត看谁敢做看谁敢做មើលនរណាហ៊ានធ្វើបាទខាន់បកថាមើល谁នរណាកាន់បកថាហ៊ានណាកាន់ហ៊ានកាន់ជក់ហ៊ានធ្វើសរុបមកខាន់谁敢做មើលនរណាហ៊ានធ្វើបាទហើយខាងក្រោមទៀតនេះ谁听进去谁听进去នរណាស្ដាប់ចូលបាទ谁បកថានរណាធីងបកថាស្ដាប់ជីនបកថាចូលណាជីនចូលឈីបកថាទៅអញ្ចឹងជីនឈីចូលទៅបាទធីងស្ដាប់ណាធីងជីនឈីស្ដាប់ចូលបាទស្ដាប់ចូលណាចូលទៅជាយើងហ្នឹងបាទអញ្ចឹងមេរៀនវីដេអូរបស់យើងគឺមានតែប៉ុណ្ណឹងបាទសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយកចិត្តទុកដាក់រៀនបន្ថែមជារៀងរាល់ថ្ងៃឥឡូវខ្ញុំក៏សូមបញ្ចប់វីដេអូមេរៀនមួយនេះត្រឹមហ្នឹងដែរបាទសូមអរគុណសូមជម្រាបលា